ីវិតគឺពោពេញទៅដោយភាពចៃដន្យដែលគូភាពអាចជាច្រើនជួនកាលអ្នកនឹងបានណាត់ជួបជាមួយនឹងសង្សារថ្មីរបស់អ្នកនៅភោជនីយដ្ឋានដែលសង្សារចាស់របស់អ្នកបានជ្រើសរើសនៅក្នុងការណាត់ជួបជាមួយនឹងមិត្តប្រុសថ្មីហើយពេលខ្លះទៀតអ្នកនឹងមកធ្វើការនៅក្នុងឈុតសម្លៀកបំពាក់ដែលស្រដៀងគ្នាជាមួយនឹងមិត្តរួមការងាររបស់អ្នកក៏ប៉ុន្តែទាំងអស់នេះគឺជារឿងចៃដន្យដ៏សាមញ្ញនិងជារឿងធម្មតាតែប៉ុណ្ណោះបើប្រៀបធៀបជាមួយនឹងអ្វីដែលខ្ញុំនឹងបង្ហាញលោកអ្នកជាបន្តទៅនេះដែលវាមិនត្រឹមតែជាភាពចៃដន្យរវាងមនុស្សចំនួនជាមួយគ្នានោះទេក៏ប៉ុន្តែអាចខុសចំនួនគ្នារហូតដល់ទៅរាប់រយឆ្នាំឯណោះសូមកុំឲ្យខាតពេលយូរសូមអញ្ជើញតាមដានទស្សនានៅរឿងរ៉ាវចៃដន្យទាំង15ដូចតទៅទី1ឈ្មោះពិសេសនៃអាណាចក្ររ៉ូមរ៉ូមត្រូវបានបង្កើតឡើងដោយបងប្អូន2នាក់ដែលមានឈ្មោះថា Romulus ហើយនិង Remus ចំណែកឯអធិរាជដំបូងបំផុតនៃអាណាចក្ររ៉ូមមានព្រះនាមថា Augustus ហើយអធិរាជចុងក្រោយបង្អស់នៃអាណាចក្ររ៉ូមនោះក៏មានព្រះនាមថា Romulus Augustus ដូចនេះគេបាននិយាយថាអ្នកបង្កើតនិងអ្នកបញ្ចប់អាណាចក្ររ៉ូមសុទ្ធតែមានឈ្មោះ Romulus ទី2អ្នកចិត្តខាងខុសចំនួនអ្នកនិពន្ធដ៏ល្បីល្បាញគឺលោក George Handel ហើយនិង Jimi Hendrix គឺជាអ្នកចិត្តខាងនឹងគ្នាក្រន្តែរស់នៅខុសគ្នា2សតវត្សតែប៉ុណ្ណោះ Handel បានរស់នៅក្នុងទីក្រុងឡុងនៅឯផ្ទះលេខ25ផ្លូវ Brock ខណៈពេលដែល Hendrix រស់នៅក្នុងផ្ទះលេខ23ផ្លូវ Brock ដូចគ្នាពួកគេទាំងពីរនេះគឺជាតន្ត្រីករមិនគួរឲ្យជឿដែលមានឥទ្ធិពលយ៉ាងខ្លាំងទៅលើការអភិវឌ្ឍតន្ត្រីនៅក្នុងសម័យកាលរបស់ពួកគេរៀងៗខ្លួនទី3នេះបានគេហៅថាកូនភ្លោះពិតមែនកូនភ្លោះទាំងពីរនេះត្រូវបានបែកចេញពីគ្នាដោយត្រូវបានគេយកទឹកចិញ្ចឹមផ្សេងផ្សេងពីគ្នាហើយក៏មិនដែរបានជួបគ្នានោះដែរក្រោយពេលដែលយកទឹកចិញ្ចឹមឪពុកម្ដាយរបស់ពួកគេពោលគឺឪពុកម្ដាយចិញ្ចឹមផ្សេងពីគ្នាបានដាក់ឈ្មោះឲ្យពួកគេថាជីមហើយពេលធំដឹងក្តីពួកគេទាំងពីរនាក់ក៏បានក្លាយទៅជាប៉ូលីសដូចគ្នានិងបានរៀបការជាមួយនឹងនារីដែលមានឈ្មោះថាលីនដាដូចគ្នាហើយពួកគេទាំងពីរនាក់សុទ្ធតែបានដាក់ឈ្មោះឆ្កែចិញ្ចឹមរបស់ខ្លួនថាថយមិនតាន់អស់នោះទេពួកគេក៏មានកូនប្រុសដូចគ្នាហើយបានដាក់ឈ្មោះថា James Allen ដូចគ្នាហើយក្រោយមកពួកគេក៏បានលេចលះគ្នាដូចគ្នានិងបានរៀបការជាមួយនឹងប្រពន្ធថ្មីក្រោយដែលមានឈ្មោះថា Betty ដូចគ្នាទៀតតើនៅលើលោកនេះពិតជាមានរឿងចៃដន្យចឹងមែនទេទី4លេខប័ណ្ណសន្តិសុខសង្គមស្ត្រី2នាក់ត្រូវបានគេច្រឡំឲ្យលេខប័ណ្ណសន្តិសុខសង្គមដូចគ្នាក្រោយការដេញដោលទើបដឹងថាពួកគេទាំងពីរនាក់មានឈ្មោះថា Patricia ហើយកើតនៅថ្ងៃទី13ខែមីនាឆ្នាំ1941ដូចគ្នាជាងនេះទៅទៀតពួកគេទាំងពីរនាក់មានឪពុកដែលមានឈ្មោះថា Robert Campbell ហើយក៏សិក្សានៅផ្នែកកែសម្ផស្សនិងធ្វើការជាបណ្ណារិយដូចគ្នាទៀតផងក្នុងករណីដែលអ្នកគឺជាអ្នកដែលចេញបានឲ្យពួកគេទាំងពីរតើអ្នកនឹងច្រឡំដែរឬទេទី5 Hitler Joseph Stalin Leon Trotsky Frank Joseph ហើយនិង Fred ពួកគាត់ធ្លាប់រស់នៅក្នុងទីក្រុងតែមួយដូចគ្នានៅក្នុងឆ្នាំ1913 Vienna គឺជាទីក្រុងមួយដែលមានអាកាសធាតុក្តៅល្មមនៅក្នុងរដូវក្តៅនៅក្នុងឆ្នាំ1913ហើយហាងកាហ្វេតូចមួយដែលលោក Hitler Stalin ហើយនិង Freud បានអង្គុយនៅតុតែមួយជាមួយគ្នានិងជជែកគ្នាលេងជាធម្មតាលើកលែងតែលោក Trotsky ហើយនិងលោក Joseph មនុស្សមួយចំនួនធ្លាប់បានដឹងខ្លះហើយអំពីមនុស្សល្បីល្បីទាំងអស់នេះក៏ប៉ុន្តែមានមនុស្សតិចណាស់ដែលបានដឹងថាពួកគេធ្លាប់បានរស់នៅក្នុងទីក្រុងតែមួយហើយក៏នៅមិនឆ្ងាយពីគ្នាប្រមាណដែរដែលលោក Trotsky ហើយនិងលោក Hitler តែងតែទៅផឹកកាហ្វេនៅក្នុងហាងមួយដែលមានឈ្មោះថា Cafe Central ក៏ប៉ុន្តែសម្រាប់ Fred វិញគឺគាត់ចូលចិត្តផឹកកាហ្វេនៅក្នុងហាងកាហ្វេ Landman
ចំណែកឯស្តាលីនហើយនិងហ៊ីតលែរតែងតែដើរហាត់ប្រាណជាមួយគ្នាមួយម៉ោងនិងជួបគ្នានិយាយលេងជាច្រើនដងទៀតផងទី6រថមួយមានរថយន្តតែ2គ្រឿងប៉ុណ្ណោះប៉ុន្តែរថយន្តទាំង2គ្រឿងនេះបែរជាបុកគ្នាទៅវិញនៅក្នុងឆ្នាំ1895នៅក្នុងរដ្ឋអូហាយ៉ូសហរដ្ឋអាមេរិករថយន្ត2គ្រឿងបានបុកគ្នាខណៈដែលនៅពេលនោះនៅក្នុងរដ្ឋនេះមានរថយន្តចំនួនតែ2គ្រឿងប៉ុណ្ណោះដែលរថយន្តទាំងពីរនេះទើបតែត្រូវបានគេផលិតឡើងហើយវាគឺជាគ្រោះថ្នាក់ចរាចរណ៍ជាលើកដំបូងបំផុតនៅក្នុងពិភពលោកទី7 William Shakespeare ហើយនិង Adam Solomon ក្រៅពីមានមុខមាត់ដូចគ្នាហើយតារាសម្ដែង Adam Solomonនៅមានចំណុចមួយទៀតដែលដូចគ្នាទៅនឹងអ្នកនិពន្ធរឿង Romeo ហើយនិង Juliet ដ៏ល្បីល្បាញគឺលោក William Shakespeare នោះគឺពួកគាត់មានភរិយាដែលមានឈ្មោះថា Anne Hathaway ដូចគ្នាទី8សាច់រឿងនៅក្នុងសៀវភៅរឿងរបស់លោក Edgar Allan Poe បានក្លាយជាការពិតនៅក្នុងសៀវភៅរឿងដែលមានចំណងជើងថា The Narrative of Arthur Gordon Pym of Nantucket ដែលនិពន្ធដោយលោក Edgar Allan Poe បានរៀបរាប់អំពីអ្នកសំពៅ4នាក់ដែលបានជួបគ្រោះថ្នាក់លិចសំពៅហើយបានរស់រានមានជីវិតហើយបរិភោគសាច់អ្នកធ្វើការនៅលើសំពៅម្នាក់ដែលមានឈ្មោះថា Richard Parker 46ឆ្នាំក្រោយមកសំពៅមួយបានលិចដែលនៅក្នុងនោះមានអ្នកសំពៅតែ4នាក់ប៉ុណ្ណោះដែលនៅរស់រានមានជីវិតនៅពេលដែលគេជួយសង្គ្រោះពួកគេត្រូវបានគេសួរថាអាចទ្រាំរស់នៅដោយអត់អាហារបានមកទល់នឹងពេលនេះបានដោយរបៀបណាពួកគេបានឆ្លើយថាពួកគេបានបរិភោគសាច់របស់អ្នកធ្វើការនៅលើសំពៅម្នាក់ដែលមានឈ្មោះថា Richard Parkerទី9តើនេះគឺជាការចាប់ជាតិឡើងវិញឬយ៉ាងណាតើអ្នកជឿទៅលើការចាប់ជាតិឡើងវិញដែរឬទេចុះនេះជាការចាប់ជាតិឡើងវិញឬក៏ជារឿងចៃដន្យខណៈដែលកីឡាករបាល់ទាត់របស់ក្លឹបអាស៊ីណូលគឺលោក Mesut Ozil កើតនៅឆ្នាំ1988បែរជាមានមុខមាត់ដូចគ្នាបេះបិទជាមួយនឹងស្ថាបនិកនៃម៉ាករថយន្ត Ferrari គឺលោក Enzo Ferrari ដែលបានស្លាប់នៅក្នុងឆ្នាំ1988ទៅវិញដោយពួកគេទាំងពីរនាក់មិនមានចប់សាច់ញាតិអ្វីនឹងគ្នាតតែសោះហើយម្នាក់រស់នៅអាល្លឺម៉ង់និងម្នាក់ទៀតរស់នៅប្រទេសអ៊ីតាលីទី10សោកនាដកម្មនៅលើទំនប់ Hoover Dam មនុស្សដំបូងដែលបានស្លាប់នៅក្នុងដំណើរការសាងសង់ទំនប់ Hoover Dam មានឈ្មោះថា George Turney ដែលគាត់បានស្លាប់បាត់បង់ជីវិតនៅថ្ងៃទី20ខែធ្នូឆ្នាំ1992ទម្រាំតែចប់ការសាងសង់នោះ George មិនមែនជាមនុស្សតែម្នាក់ដែលបានបាត់បង់ជីវិតនោះទេប៉ុន្តែរឿងនៃគួរភ្ញាក់ផ្អើលនោះគឺមនុស្សដែលបានស្លាប់ចុងក្រោយបង្អស់មុនពេលដែលទំនប់នេះសាងសង់រួចមានឈ្មោះថា Patrick Turney គឺជាកូនប្រុសរបស់លោក George Turney ដែលបានស្លាប់នៅក្នុងថ្ងៃទី20ខែធ្នូប៉ុន្តែគេមិនបានបញ្ជាក់ឆ្នាំនោះទេទី11ភាពចៃដន្យនៃជីវប្រវត្តិរបស់លោក Abraham Lincoln និងលោក John F. Kennedy មនុស្សយើងម្នាក់ៗសុទ្ធតែមានខ្សែជីវិតរៀងៗខ្លួននិងខុសៗពីគ្នាក៏ប៉ុន្តែប្រធានាធិបតីចំនួន2រូបរបស់សហរដ្ឋអាមេរិកគឺលោក Abraham Lincoln ហើយនិងលោក John F. Kennedy បែរជាមានខ្សែជីវិតប្រហាក់ប្រហែលគ្នាទៅវិញនឹងចៃដន្យបំផុតពួកគាត់ទាំងពីរសុទ្ធតែត្រូវបានគេលបធ្វើឃាតបាញ់សម្លាប់ដោយក្រកំភ្លើងចំពីក្រោយខ្នងដោយក្នុងនោះលោក Abraham Lincoln ត្រូវបានគេធ្វើឃាតមួយថ្ងៃមុនពិធី Easter ចំណែកឯលោក Kennedy ត្រូវបានគេលបធ្វើឃាតមួយថ្ងៃមុនពិធី Bon Thanksgiving ពួកគាត់ទាំងពីរមានកូនចំនួន4នាក់ដូចគ្នាពួកគាត់ទាំងពីរសុទ្ធតែមានមិត្តភក្តិល្អម្នាក់ដែលមានឈ្មោះថា Billy Graham ដូចគ្នា
ជាចុងក្រោយរដ្ឋលេខាធិការរបស់លោក John F. Kennedy ម្នាក់មានឈ្មោះថាលោកស្រី Lincoln ចំណែកឯរដ្ឋលេខាធិការរបស់លោក Abraham Lincoln ម្នាក់បែរជាមានឈ្មោះថា John Dewitt ទី12បងប្អូនប្រុសដែលមានសំណាងអាក្រក់កាលពីខែកក្កដាឆ្នាំ1975លោក Erskine Lauren Ibin អាយុ17ឆ្នាំបានជិះម៉ូតូតូចមួយម៉ាក់ Moped នៅតាមដងផ្លូវក៏ប៉ុន្តែគាត់ត្រូវបានតាក់ស៊ីមួយគ្រឿងបុកធ្វើឲ្យស្លាប់មួយឆ្នាំក្រោយមកអូនប្រុសរបស់លោក Erskine ដែលទើបតែមានអាយុ17ឆ្នាំដែរនោះក៏ត្រូវបានស្លាប់ដោយសារតែរថយន្តតាក់ស៊ីបុកនៅពេលដែលគាត់កំពុងតែជិះម៉ូតូតូចម៉ាក់ Moped ដដែលនោះផងដែរអ្វីដែលចៃដន្យបំផុតនោះគឺអ្នកដែលបើកតាក់ស៊ីនិងអ្នកដែលធ្វើដំណើរនៅក្នុងរថយន្តនោះគឺដូចគ្នាទៅនឹងពេលដែលបុកលោក Erskine ផងដែរទី13ការទស្សន៍ទាយអំពីការឈ្នះឆ្នោតរបស់លោក Donald Trump នៅក្នុងរឿង Simpson អ្នកបង្កើតខ្សែភាពយន្តគំនូរជីវចល Simpsons បានបង្កើតនៅវគ្គមួយដែលនៅក្នុងវគ្គនោះបានបង្ហាញថាលោក Donald Trump បានឈ្នះឆ្នោតខ្លាយជាប្រធានាធិបតីដែលវគ្គនោះត្រូវបានគេបង្កើតឡើងតាំងពីឆ្នាំ2000មកម្លេះប៉ុន្តែ16ឆ្នាំក្រោយមកឈុតនោះក៏បានខ្លាយទៅជាការពិតសម្បីតែសកម្មភាពចោះចណ្ដាយុននិងឡើងថ្លែងសន្ទរកថាក៏ស្ទើរតែដូចគ្នាបែបបាត់នោះដែរទី14គ្រោះថ្នាក់នៃកប៉ាល់ Titanic និងសិភើរឿង Futility នៅក្នុងឆ្នាំ1888គឺ14ឆ្នាំមុនពេលដែលកប៉ាល់ Titanic បានលិចអ្នកនិពន្ធប្រលោមលោកម្នាក់ដែលមានឈ្មោះថា Morgan Robertson បាននិពន្ធរឿងមួយដែលមានចំណងជើងថា Futility ដែលនៅក្នុងនោះវាបាននិយាយអំពីដំណើររឿងនៃកប៉ាល់មួយដែលបានលិចហើយកប៉ាល់ដែលគាត់បានដាក់ឈ្មោះនៅក្នុងរឿងនោះគឺ Titanic អ្វីដែលគាត់ជួនបំផុតនោះគឺដំណើររឿងនៅក្នុងសិភៅគឺស្ទើរតែដូចគ្នាបេះបិទជាមួយនឹងរឿងទីតានិចដែលបានលេច14ឆ្នាំក្រោយការនិពន្ធរបស់គាត់ក៏ប៉ុន្តែមុនដំបូងគ្មាននរណាម្នាក់ចាប់អារម្មណ៍ជាមួយនឹងសិភៅនោះខ្លាំងពេកទេទើបតែក្រោយពេលដែលកប៉ាល់ទីតានិចបានលេចសិភៅមួយនេះបានធ្វើឲ្យមនុស្សជាច្រើនមានការភ្ញាក់ផ្អើលហើយក៏ត្រូវបានបោះពុម្ពផ្សាយឡើងវិញជាមួយនឹងចំណងជើងថា Futility ឬ The Sinking of the Titan ទី15ភ្នូទាហានដំបូងនិងចុងក្រោយគេបង្អស់ភ្នូនៃទាហានអង់គ្លេសដែលបានស្លាប់ដំបូងគេបង្អស់និងស្លាប់ចុងក្រោយគេបង្អស់នៅក្នុងសង្គ្រាមលោកលើកទី1គឺមានចម្ងាយ6ម៉ែត្រពីគ្នាតែប៉ុណ្ណោះហើយថ្មដាំនៅលើភ្នូរបស់ពួកគេទាំងពីរគឺបែរទៅរកគ្នាដែលនេះវាមិនមែនជាការរៀបចំនោះទេក៏ប៉ុន្តែវាបានកើតឡើងដោយចៃដន្យហើយត្រូវបានរកឃើញនៅក្រោយពេលនៃការបញ្ចុះសពរបស់ពួកគេតែប៉ុណ្ណោះ